រកសតិសម្បជញ្ញៈរកទីពឹងដើម្បីសេចក្តីស្ងប់រងាប់ សូម្បីមិនចាំបាច់អ្វីដតីច្រើន ក៏ចិត្តនឹងអាចរកសេចក្តីស្ងប់ឃើញ ដោយសារអី? ដោយសារសម្បូរទៅដោយសតិសម្បជញ្ញៈ។ អញ្ចឹងអារម្មណ៍ដែលនាំឲ្យមានសេចក្តីស្ងប់ហ្នឹង អារម្មណ៍ដែលនាំឲ្យមានទាន អារម្មណ៍ដែលនាំឲ្យមានសិល អារម្មណ៍ដែលនាំឲ្យមានសមថៈ អារម្មណ៍ដែលនាំឲ្យមានវិបស្សនា រហូតដល់ទៅព្រះនិព្វាន ជាអារម្មណ៍នៃសមុច្ឆេទបហណៈ ជាអារម្មណ៍នៃអរិយមគ្គអរិយផលនឹង។ ដូច្នេះគឺពុទ្ធបរិស័ទយើងមានការសិក្សាពធ យើងបានចេះដឹងពីការស្រឡាញ់ខ្លួនឯង ហើយក៏យើងដឹងអំពីការស្រឡាញ់អ្នកដទៃ ហើយមករកសេចក្តីសុខច្រើន ប្រសិជ្ជៈការបកែប្រកម្ម ហើយមានកតញ្ញូតាធัว ដឹងគុណគ្នាទៅវិញទៅមក ដែលអាចឲ្យកម្លាំងចិត្តគ្នាក្នុងការធ្វើបុណ្យ សំបីតែប្តីប្រពន្ធនឹងឯង។ ហើយរឿងកាមគុណ រឿងកិលេសហ្នឹង វានាំឲ្យមានការឆ្លោះប្រកែកតោះតេងគ្នា នាំឲ្យមានការបែកបាក់គ្នាអីទៅនឹងច្រើនណាស់នឹងឯង ច្រើនច្រើនគូភរិយាស្វាមី ហើយមកគូមកគូហ្នឹងក៏ច្រើនរឿងនឹងឯង ងាយឆ្លោះ ងាយតោះ ងាយអន់ចិត្តនឹងឯង លំបាកទៅ មានតូចមានធំអីទៅតាមនឹង រឿងរ៉ាវដែលនាំឲ្យកើតទុក្ខ។ តែដល់ទៅមានការមករកផ្លូវដែលប្រព្រឹត្តទៅដើម្បីទានសិលភាវនា មានពុទ្ធធម៌ប្រសង្ឃជាសរណៈ ជាទីពឹងទីរលឹកទាំងអស់គ្នាទៅ គឺចម្រើនទៅដោយសេចក្តីសុខ ព្រោះរកទីពឹងរៀងរៀងខ្លួនផង។ ភរិយាក៏មានទីពឹងគឺទានសិលភាវនា ស្វាមីក៏មានទីពឹងទានសិលភាវនា ដល់អញ្ចឹងវាមិនសូវប្តេកផ្ដួលពឹងគ្នាអីទៅពេកទេ។ ដល់អញ្ចឹងវាមិនបានជួយគ្នារឿងអីខ្លះ ក៏មិនជាទុកទោមនស្សអីទៅទេ មានអីតិចតួចអាចរងាប់ទៅបានយ៉ាងលឿន ដូចជាភ្លៀងរងាប់នៅធូលីដីអញ្ចឹងនឹងឯង ពីព្រោះដោយសារយើងមានទីពឹងខាងក្នុងនឹងឯង។ អញ្ចឹងយើងចេះតែពឹងពាក់គ្នា ហើយរឿងខាងក្រៅហ្នឹង មុខបររទទួលទាន កិច្ចការងារដាំបាយ បោកគក់កអាវអីអីចឹង មើលកូនមើលចៅចេះសំបែង អានឹងគឺវាជារឿងខាងក្រៅ។ ហើយបើសិនបើយើងអត់មានទីពឹងខាងក្នុងខ្លួនឯង យើងចាំតែពឹងគ្នាអញ្ចឹង គឺងាយងាយតោះគ្នាណាស់ វាគិតថាយើងធ្វើគេអត់ធ្វើអីអីចឹងទៅ គំនុំគុំតិចតួចតិចតួចវាច្រើនទៅ អត់បានស្ដីថាទៅ វាកើតទៅជារឿងមិនល្អ ដែលពីដើមនឹងស្រឡាញ់ណាស់ហ្នឹង វាដូរផ្លាស់មកជាលម៉ាំងលម៉ោកតកោះបោះបោកអីអី មិនមើលមុខគ្នាអីចឹងទៅ តាមរឿងទាំងអស់ហ្នឹង។ ចឹងបានភរិយាស្វាមីត្រូវប្រញាប់រកទីពឹងរៀងរៀងខ្លួនទៅ វាមិនសូវជាខ្វាយខ្វល់ទៅនឹងរឿងទីពឹងខាងក្រៅនឹងប្រមាណទេនឹងឯង។ ក៏ប៉ុន្តែវាចេះទៅទៀត ដល់តែបានទីពឹងខាងក្នុងទៅ វាទៅជាមានធัวក្នុងខ្លួន ធ្វើអ្វីអ្វីជាប្រយោជន៍ឲ្យដល់គ្នារឹតតែច្រើនទៅទៀតនឹងឯង ដោយសារមានសតិ មានបញ្ញា មានកតញ្ញូតាធម៌ ដឹងគុណគ្នាទៅវិញទៅមក ភរិយាជួយស្វាមី ស្វាមីជួយភរិយាក្នុងរឿងបុណ្យកុសល អានឹងគឺមានកតញ្ញូតាធម៌ណា។ ទេភរិយាស្វាមីត្រូវដឹងគុណគ្នាណានឹងឯង។ ប៉ុន្តែតើយើងមករកពុទ្ធធម៌ប្រសង្ឃអញ្ចឹង បានយើងយល់ដឹងគុណ បើយើងនៅតែរឿងខាងក្រៅខាងក្រៅ យើងគ្មានដឹងគុណអីទេ ប្តីធ្វើអីយើងធ្វើនឹង លើកខ្វះអីគ្នាបន្តិចបន្តួច រំលឹករំលើកប្រាប់គេប្រាប់ឯងទៀត ធ្វើឲ្យមានការអន់ចិត្ត អន់ចិត្តម្ដងមិននិយាយស្ដីមែន ប៉ុន្តែវាចាំទុកតែរឿងប្តីប្រពន្ធណា តែពេលណាមួយពីរបីដងទៅ ផ្ទុះចេញមក ចឹងទៅវាកើតទៅជារឿងប្រកម្មគ្នានឹងរឿងរឿងនឹងឯងរឿងប្តីប្រពន្ធនឹងនឹងឯងនេះក៏ជាសំណឹងប្រកេនគុណចាស់អីផងដែរដើម្បីឲ្យជ្រាបសុខទុក្ខរឿងគិរិវៈប៉ុណ្ណាគឺថាចំណាយពេលវេលាមកជីវិតទៅទៀតហើយមិនងាយចេះតែបានមកស្ដាប់ធัวរៀនធัวបត្រៃបីដកអីចេះទេមិនស្អប់បីដកទេណាទិញយកទៅដាក់ក្នុងទូទៀតហ៎គឺណាដាក់វត្តក៏ដាក់ហើយហើយស្រឡាញ់ដាក់ក្នុងទូផ្ទះខ្លួនឯងទៀតណាប៉ុន្តែមួយថ្ងៃជាមួយថ្ងៃអត់បានបើកមើលហ្នឹងឯងវារវល់ចឹងហើយកុំកុំកុំថាចាំដល់រួទទួលទានមានបាននឹងមើលបីដកអត់ទេតែរឿងមានបានច្រើនកាន់តែដាក់ទុនច្រើនហ្នឹងឯងមានសល់ទេវាថាបានច្រើនគិតទៅទិញដីធ្វើចង្ការឬក៏ថាបង្កើតក្រុមហ៊ុនអីមួយមានស្អីស្អីមុខរបរមានរិទ្ធទៅសម្បើមអាការងារសម្បើមរវល់ក៏សម្បើមដែរគឺណារវល់ចាត់ចែងអ្នកធ្វើការរវល់គិតគូរក្នុងកិច្ចការងារហ្នឹងហើយរវល់កាយវាដូចជាកម្មករកម្មការិនីអីរួចទៅវាអាចមានពេលស្ដាប់ធัวស្ដាប់អីបានស្រឡះទៅពិបាកគិតអីទៀតទេការងារនៅលើតកែទាំងអស់យើងប្រើកម្លាំងកាយហើយចំណេះដឹងដដែលដដែលហ្នឹងរឿងធ្វើអីធ្វើខ្ចៅខ្យងធ្វើស្បែកជើងដេកាត់អីចឹងទៅមានចាំបាច់ទៅរវល់គិតអីចេះហើយហ្នឹងរួចទៅពីការងារមកមានឱកាសស្រឡះក្នុងខួរក្បាលអាចស្ដាប់ធ្វើបានកន្លះម៉ោងកន្លះម៉ោងឬក៏អាចមើលបីដកអីបានអាហ្នឹងសំចឹងទៅណែទៅអារវល់គំនិតហ្នឹងអត់មានពេលគិតស្ដាប់ធัวក៏មិនចូលនឹងឯងចឹងអាចបោះបង់ព្រះសទ្ធំនឹងចោលទៅទៀតហើយយើងមើលមើលជួនកាលមួយអាសង្ខ័យកាប់អត់មានពុទ្ធបានត្រាស់សញ្ញកាប់ហើយអារឿងមាសប្រាក់លុយកាក់សម្បត្តិសម្បូរអីហ្នឹងយើងជាតិណាក៏តែរកបានឲ្យតែមានកំណើតជាមនុស្សអីចឹងមកវាចោលគ្រប់តែជាតិហ្នឹងចឹងហើយកំណើតសិទ្ធិកំណើតទេវតាព្រះរាជាអីហ្នឹងមិនអាចបានជាទីពឹងឲ្យរួចផុតចាកអំពីការទទួលភពជាតិកំណើតមកចិញ្ចឹមបីបាច់មើលថែប្រកែប្រកម្មហួងហែងនឹងទេវាមិនមែនមានតែជាតិដែលយើងខំប្រឹងប្រែងនឹងឯណានឹងឯងខំប្រឹងប្រែងបណ្ណាអស់ទៅត្រូវទទួលសារថ្មីមួយជាតិទៀតមិនថាគោបីកាយឆ្មាមនុស្សទេវតាអីទេរួចទៅអស់ទៅទទួលមកអត្តភាពទៀតហើយវាអត់មានទីបំផុតមិន10ជាតិហើយណាមិន100ជាតិរួចឯណាបើថា100ជាតិយើងចាប់រាប់ពី99 98 97មកដល់មួយរួចទៅជាតិនឹងចុងក្រោយប៉ុន្តែវាអត់មានទីបំផុតបើមិនប្រព្រឹត្តព្រះមច្ចរិយធម៌ទេខំប្រឹងណានៃដូចជាថាមានតែជាតិនឹងអញ្ចឹងណារួចទៅមកចុកមកដល់ព្រឹបទទួលមួយអត្តភាពសាថ្មីទៀតនឹងឯងមិនថាជាតិណាកំណើតណាទេសុទ្ធតែជាភារៈនឹងឯងភារេហវេបញ្ញខន្ធាឯងឯងអញ្ចឹងណាចឹងហត់នឿយលំបាកដោយសារអីដោយសារតែការដែលមិនតន់រំលត់នៅអវិជ្ជាតណ្ហានឹងបានមិនតន់មានអរិយមគ្គនឹងចឹងបានថាយើងយើងកុំចិត្តតែត្រេកអរនឹងអារឿងរវល់នឹងនោះរឿងរវល់នឹងឯងឯងទេបើវាអត់មានបញ្ញខណ្ឌកើតមកចាំបាច់រវល់អីចាំបាច់ត្រេកអរនឹងមានបានអីបើវាអត់មានបញ្ញខណ្ឌផងហ្នឹងហើយយើងអអនឹងបានយកមកឲ្យបញ្ញខណ្ឌហើយយើងបើអត់មានបញ្ញខណ្ឌផងហើយឥឡូវវាមានហើយតែត្រូវប្រតិបត្តិយ៉ាងម៉េចត្រូវកំណត់ដឹងឲ្យឃើញមិនមែនជាខ្លួនយើង អានឹងបានយើងអាចលះតណ្ហាបានបើវានៅចាប់យករូបវេទនាសញ្ញាសង្ខារវិញ្ញាណជាយើងទេវាត្រូវតែមានតណ្ហាបាទាននឹងឯងព្រោះអាការមិនដឹងបញ្ញខណ្ឌហ្នឹងគឺអវិជ្ជាដែលនាំឲ្យមានតណ្ហាឧបាទាននឹងឯងអានេះដែលវាមានហើយត្រូវប្រព្រឹត្តព្រះមច្ចរិយធម៌ហ្នឹងកំណត់ដឹងឧបាទានខណ្ឌ5ហ្នឹងឯងណាវាមិនមែនបញ្ហាត្រង់ដែលថាមានហើយដោះស្រាយមិនបាននោះទេនឹងឯងមានទៅប៉ុន្តែបញ្ហាវានៅត្រង់ការមិនដឹងបញ្ញខណ្ឌហ្នឹងអញ្ចឹងត្រូវដោះស្រាយបញ្ហាលះអាការមិនដឹងហ្នឹងដោយចម្រើននៅវិជ្ជាចំណេះដឹងនៅឧបាទានខណ្ឌហ្នឹងឲ្យឃើញដោយបញ្ញាដល់ប្រពៃទៅមិនចាប់មិនប្រកម្មទៅបានហើយអានឹងជាដំណោះស្រាយហើយគឺយើងដោះស្រាយដោយសារការប្រព្រឹត្តព្រះមច្ចរិយធម៌នឹងឯងណាបុគ្គលពេលក៏តែកើតមកបណ្ឌិតក៏តែកើតព្រះសម្មាសម្ពុទ្ធជាតិចុងក្រោយក៏ព្រះអង្គកើតប្រសូតនឹងឯងហ្នឹងហើយចឹងគឺថាការដែលមានបញ្ញខណ្ឌមកគឺមានដូចគ្នាក៏ប៉ុន្តែវាត្រង់ដែលថាបុគ្គលងងខ្លៅមិនបានប្រព្រឹត្តព្រះមច្ចរិយធម៌មិនបានកំណត់ដឹងឧបាទានខណ្ឌនឹងឯងតែចំណែកបណ្ឌិតរហូតដល់ទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានកំណត់ដឹងឧបាទានខណ្ឌនឹងឯងយើងសិតតែមានទុកយើងខ្លាចទុកប៉ុន្តែបើយើងល្ងងអត់ស្គាល់ទុកគឺនឹងធ្លាក់ចូលទៅក្នុងកសែតណ្ហាស្វែងរកសុខដោយអត់បញ្ញាដូចគ្នាទេខ្លាចទុកព្រោះល្ងងហើយនឹងចង់បានសុខព្រោះអត់បញ្ញាដូចតែគ្នាទេគឺធ្លាក់ចូលទៅក្នុងកសែតណ្ហាងាយនឹងចាញ់បោករាគៈណាស់នឹងឯងព្រោះយើងអត់បានកំណត់ដឹងបញ្ញខណ្ឌយើងប្រកាន់ថាជាយើងមានទុកដល់ចឹងទៅយើងត្រូវការស្ដីសុខរឿងនេះរឿងនោះឆន្ទរាគៈនឹងកើតឡើងហើយចឹងបានព្រះអង្គទ្រង់សម្ដែងពីព្រះមច្ចរិយធម៌ព្រះអង្គប្រកាសចំពោះភិក្ខុទាំងឡាយដែលអ្នកទាំងឡាយប្រព្រឹត្តព្រះមច្ចរិយធម៌នឹងដើម្បីអីគឺដើម្បីកំណត់ដឹងនៅទុក្ខមានតែវិធីនេះឯងចឹងដែលយើងអាចឈ្នះតណ្ហាបានតណ្ហាមិនអាចបោកយើងថាឲ្យទៅរស់អីមានអីបានអីយកមកឲ្យអ្នកណាទេពីព្រោះវាមិនមែនជាខ្លួនយើងអ្នកទុក្ខវាមានតែរូបវេទនាសញ្ញាសង្ខារវិញ្ញាណដែលដើរតួជាទុក្ខអញ្ចឹងធម្មតាសភាវៈដែលកើតមកហើយមិនទៀងជាទុក្ខប៉ុន្តែសភាវៈដែលទុក្ខហ្នឹងវារលត់ទៅវាអត់ទៅតាំងនៅក្នុងទីណាទេវាអត់មានត្រូវការប្រាថ្នាយកអីដើម្បីនឹងរលត់ទៅទេវាអត់មានតាំងនៅក្នុងទីណាជាអតីតាធម្មាអញ្ចឹងគឺឧបាទានខណ្ឌអត់មានជាធัวដែលគួរដល់ការប្រកាន់គួរដល់ការហួងហែងទេនេះឯងដែលទំនេរដោយអំណាចនៃបញ្ញាដែលធ្វើឲ្យអស់អភិសង្ខារហ្នឹងគឺជាការទំនេរក្នុងអរិយវិន័យនឹងដែលលោកបាសកញិនសំណាងនេះចង់បានសេចក្តីនៃពធរួចផុតចាក់ទុកនៅភូមិបែកអន្លូងឃុំអរៈថ្នោតណាស្រុកស្ទឹងត្រង់ឈ្មោះភូមិឃុំអីហ្នឹងទៅតាមធម្មជាតិបរោះរស់តាហ្នឹងឯងភូមិបែកអន្លូងណាមានរឿងបែកអន្លូងហើយឃុំអរៈថ្នោតហ្នឹងហើយសន្មត់តាមហ្នឹងទៅហើយស្រុកស្ទឹងត្រង់ហើយកុំថាស្ទឹងដែលត្រង់ណាមានស្ទឹងត្រង់ហ្នឹងឯងខេត្តពងចាមណាហ្នឹងឯងមានសំណួរសាកសួរទាំងណាខ្ញុំបាទត្រេកអរណាស់ពេលដែលលោកគ្រូបានមកសម្ដែងពធហ្នឹងហើយសូមជម្រាបលោកគ្រូថាខ្ញុំបានព្យាយាមស្ដាប់ពធកន្លងមក19ឆ្នាំហើយហើយប្រហែលឆ្នាំចុងក្រោយនេះខ្ញុំបាទចូលចិត្តស្ដាប់តែព្រះអភិធម្មបរមត្ថហើយនិងសតិប្បដ្ឋាន4តែប៉ុណ្ណោះបាទបានយល់ក្នុងសភាវៈបរមត្ថខ្លះខ្លះហើយនឹង19ឆ្នាំរៀន ប្រែងជាជាមកគឺគ្រាន់តែចង់បញ្ជាក់ថាមិនមែនយើងស្ដាប់ហើយយើងថាយល់ហើយទេគេនេះស្ដាប់មុនដំបូងថាយល់យល់ហើយចឹងឯងចឹងប៉ុន្តែជំរឿនៃការយល់មកពីយើងមិនដែលបានដឹងថាជំរឿនឹងប៉ុណ្ណានឹងឯងប៉ុន្តែដល់ទៅរឿយរឿយមកនឹងបានដឹងថាមានការមមតំមានសមាធិព្រឹត្តទៅច្បាស់លាស់ក្នុងសភាវៈខួរហ្នឹងហើយវារសាយនៅអាការដែលសង្ស័យថាខ្លួនយើងមែនឬមិនមែនក្រោយមកថាគឺជាអនត្តាមែនហើយប៉ុន្តែវានៅក្នុងគំនិតខ្លួនយើងវារសាយអាគំនិតខ្លួនយើងនឹងទៅទៀតដោយកំពុងលឺនេះអញ្ចឹងវាបាត់យើងអ្នកលឺទៅតែចិត្តលឺមានសំខាន់ចាប់ត្រង់កន្លែងមាននឹងបាននេះវាមានតែលឺទេនឹងឯងវាអត់មានអ្នកលឺទៀតទេមានយើងអីមកលឺទៀតយើងនឹងប្រកែម្លេះលឺផងហើយយើងនឹងឃើញផងតើយើងនឹងជាស្អីគេណាតើវាមានវិញ្ញាណអីដែលវិញ្ញាណនឹងអាចឃើញហើយវិញ្ញាណនឹងអាចលឺបានទៀតនោះហើយវិញ្ញាណនឹងអាចដឹងក្លិនបានទៀតនោះតើវិញ្ញាណនឹងវាមានភ្នែកហើយវាមានតិចទៀតអីអត់ទេចឹងកាលណាបើចែករូបនឹងដាច់ឲ្យឡែកទៅរូបនឹងវាមានប្រសាទរូបមែនប៉ុន្តែវាមិនមែនជាវិញ្ញាណទេវាមិនចេះដឹងអីទេដូច្នេះវាមានវិញ្ញាណវិញ្ញាណឃើញដោយឡែកវិញ្ញាណឮដោយឡែកវិញ្ញាណដឹងក្លិនដោយឡែកដូច្នេះវាមានវិញ្ញាណនឹងដែលដឹងអារម្មណ៍វាអត់មានជាមនុស្សទេវតាណាមកឃើញហើយមកឮទៀតទេវាអត់មានទេដូចនៅពេលឮនឹងអញ្ចឹងវាមានតែចិត្តឮធាតុឮអាការឮគឺធ្វើសវនកិច្ចដឹងសំឡេងហើយអត់មានដឹងអារម្មណ៍អីដទៃទៀតទេអញ្ចឹងគឺការឮនឹងមានប៉ុន្តែអ្នកឮអត់មានអានឹងឯងដែលវារសាយអាសេចក្តីប្រកម្មថាយើងបាត់ទៅដូច្នេះគឺមានសេចក្តីសុខណាត្រង់ដែលថាវាអត់មានយើងនៅក្នុងលោកនេះសតិប្បដ្ឋាននឹងឯងជាផ្លូវដែលយើងត្រូវដង្ហែព្រះពុទ្ធអង្គទៅកាន់ព្រះនិព្វាននោះដោយសារបានកំណត់ដឹងនៅសភាវៈពិតសភាវៈពិតនឹងឯងដែលធ្វើកិច្ចធ្វើនទីជំនួសយើងចឹងបានលោកបាសកញិនតំណាងហ្នឹងសូមលោកគ្រូជួយសម្ដែងពធដែលជាធัวរួចផុតចាក់ទុកដោយសង្ខេបចុះប្រមាណជា20នាទីអីក៏បាននឹងឯងមិនមានការសាកសួរទេប៉ុន្តែចង់ស្ដាប់ធัวដើម្បីរួចផុតចាក់ទុកនឹងឯងអញ្ចឹងបានរំលឹកពីខាងដើមហ្នឹងថាយើងសិតតែខ្លាចទុកនឹងឯងប៉ុន្តែព្រះអង្គសម្ដែងថាត្រូវឲ្យស្គាល់ទុកមិនមែនខ្លាចទុកទាំងយើងអត់ដឹងទុកនឹងជាស្អីទេពីព្រោះណាអាការដែលយើងគិតថាយើងកើតយើងចាស់យើងឈឺយើងស្លាប់យើងសោកយើងសឹកសួលចង្អៀតចង្អល់មួម៉ៅខឹងក្រោតអីទាំងអស់ហ្នឹងណាអាហ្នឹងទុក្ខេអញ្ញាណំទេគឺមិនដឹងទុក្ខទុក្ខេញាណំបើតតែឃើញបញ្ញខណ្ឌដើរតួជាទុក្ខនាមរូបនឹងឯងចឹងហើយយើងគ្រាន់តែជាអ្នកមើលហើយយើងនឹងសន្មត់ទៅលើវិបស្សនាដែលឃើញបញ្ញខណ្ឌនឹងដើរតួជាទុក្ខអរិយសច្ចៈហ្នឹងដោយមិនប្រកម្មថាវាមានយើងជាទុក្ខអីទេហើយទុក្ខហ្នឹងគឺវានៅលើសភាវៈហ្នឹងណាបានវិបស្សនាញាណចាប់ផ្ដើមតាំងពីនាមរូបបរិច្ឆេទញាណដែលដឹងនាមរូបហ្នឹងទៅបច្ចយបរិកហញាណដឹងបច្ច័យរបស់នាមរូបទៅនឹងឯងដកនៅសកាយតិដ្ឋិដែលប្រកម្មថាជាសត្វជាបុគ្គលចេញទៅបានទុក្ខេញាណំនឹងកើតឡើងបញ្ញាដឹងទុក្ខនឹងដោយចាប់ផ្ដើមពីសមសនាញាណទៅអ្វីដែលមិនទៀងនឹងឯងសភាវៈនឹងជាទុក្ខប៉ុន្តែសភាវៈជាទុក្ខមិនមែនជាធัวដែលគួរដល់ការប្រកម្មទេណានឹងឯងអាការដែលចាប់ការដែលប្រកម្មនឹងឯងដែលនាំឲ្យមានសេចក្តីទុក្ខក្នុងជីវិតចង្អៀតចង្អល់នឹងឯងទៅជាប្រកិនកទុក្ខសភាវៈទុក្ខសំបីព្រះសម្មាសម្ពុទ្ធព្រះអរហន្តក៏មានដែរដោយជាតិទុក្ខជារាទុក្ខមរណៈទុក្ខអីហ្នឹងប៉ុន្តែប្រកិនកទុក្ខហ្នឹងវាកើតឡើងតាមផ្លូវចិត្តដោយសេចក្តីប្រកាន់ប្រកាន់ទៅលើសភាវៈថាអញចាស់អញឈឺអញស្លាប់ហ្នឹងក៏នាំឲ្យមានសេចក្តីសោក ទៅទៀតមិនប្រកាន់ទៅលើសភាវៈទេប្រកាន់នរណាស្ដីនរណាថាអីណោះនឹងឯងអានឹងក៏កើតទុកដែរសេចក្តីទុកហ្នឹងវាព្រោះសេចក្តីប្រកាន់គឺមិនបានប្រកាន់ទៅលើសភាវៈទេប្រកាន់រឿងនឹងឯងគេថាឲ្យមួយឆ្នាំហើយក៏ដោយអញចាំទុកអញគូសថ្មចំណាំមកជីវិតអានឹងគេហៅថាខឹងរបៀបគូសថ្មអាខឹងមួយយ៉ាងគូសដីអានឹងវាក្រំឆាប់ភ្លៀងអីមកវារលុបបាត់ណានឹងឯងអាខឹងមួយទៀតខឹងគូសទឹកអានឹងមកខ្វោកអស់អាលីងនឹងឯងអាខឹងគូសដីយូរណាប៉ុន្តែអាគូសថ្មមែនទេហ្មងទៀតអានឹងព្រះអង្គសម្ដែងរឿងខឹង3មុខហ្នឹងក្នុងគម្ពីរបុគ្គលបញ្ញត្តិពួក3ហ្នឹងចឹងហ្នឹងឯងរឿងខឹងក្រោតហ្នឹងចឹងវាមានទៅតាមចរិតហ្នឹងចឹងហ្នឹងឯងទៅតាមការសន្សំក្នុងសន្តានមកវាបានយ៉ាងដែរមនុស្សផ្នែកទៅខាងមានចិត្តមានថ្លើមយើងនិយាយហ្នឹងស្ដាប់បានណាមានចិត្តមានថ្លើមហ្នឹងគ្មានណាអត់ថ្លើមទេប៉ុន្តែចង់និយាយថាដូចពាក្យខ្មែរយើងថាតឡាចគង់មានបណ្ដូលមនុស្សមូលមនុស្សមួយទាំងមូលណាអត់ចិត្តហ្នឹងឯងអាហ្នឹងចង់និយាយពីរឿងចិត្តដែលចេះចាប់យករឿងមកគិតហ្នឹងរឿងឆាប់ខឹងឆាប់អីចឹងមែនប៉ុន្តែជាមនុស្សមានចិត្តក្នុងរឿងល្អក៏ប្រកែរឿងល្អអញ្ចឹងទៅចឹងហ្នឹងឯងមិនមនុស្សឆាប់ខឹងហ្នឹងមិនចេះធ្វើបុណ្យទេណាធ្វើបុណ្យហ្នឹងក៏ប្រកែទៅតាមហ្នឹងគេឲ្យមនុស្សមានចិត្តហ្នឹងគេបានចឹងដែរដូច្នេះយើងចិត្តតែជួយគ្នាទៅនឹងឯងយើងឲ្យកម្លាំងចិត្តក្នុងរឿងល្អចឹងទៅគឺថាសบายចិត្តរឿយរឿយទៅមានតែពឹងបុណ្យនៅក្នុងចិត្តគាត់នឹងឯងដែលអាចយកឈ្នះបាបក្នុងចិត្តគាត់មិនមែនមកពឹងបុណ្យក្នុងចិត្តយើងទេនឹងឯងបើអញ្ចឹងព្រះអង្គអាស្រ័យបុណ្យបារមីរបស់ព្រះអង្គជួយសត្វលោកអស់ហើយព្រះអង្គគ្រាន់តែសម្ដែងប្រាប់ឲ្យបុណ្យនឹងកើតក្នុងចិត្តនៃសត្វលោកទៅបានតែលះបាបក្នុងចិត្តសន្តាននឹងបាននំមាសនំប្រាក់ឯណាក៏មិនអាចទៅលះបាបឲ្យគាត់បានដោយព្រះរាហុលអញ្ចឹងមើលទៅសូមកំណត់ទ្រព្យជាស្ដេចចក្រព្រះអង្គមានប្រទានឲ្យណាព្រោះសម្បត្តិនឹងមិនលះបាបក្នុងចិត្តព្រះរាហុលបានណាព្រះអង្គប្រទានឲ្យព្រះសិរីបុត្រជាព្រះឧបជាព្រះមហាមុគលានជាព្រះអាចារ្យទីបំផុត13ព្រះវស្សាមកបានឧបសម្បទាបានកន្លះវស្សាណាស្ដាប់ចូលរាលោវាទសោតសម្រាប់ព្រះរហ័តទៅនឹងឯងដូច្នេះការចូលកម្មភ្លោះហ្នឹងក្រៃលែងជាងសម្បត្តិស្ដេចចក្រទៀតនឹងឯងក្រៃលែងជាងសម្បត្តិស្ដេចចក្រវត្តរាធិរាជទៅទៀតគុណចាស់សាមណេរមួយអង្គហ្នឹងឲ្យតែប្រឹងប្រែងសំកុសលធម៌ជាទីពឹងបានទៅដែលកុសលធម៌ហ្នឹងជាឧបនិស្ស័យនៃលោកតរៈនោះក្រៃលែងណាស់ព្រះបរមពុរិស័ទជាព្រះបាទវិជិតាវីជាស្ដេចចក្រព្រះអង្គក៏ចូលកម្មភ្នោះក្នុងការបំពេញបុណ្យបារមីមកហ្នឹងក្នុងគម្ពីរពុទ្ធវង្ស3ដកលេខ77មានអញ្ចឹងហ្នឹងឯងក្នុងសម័យកាលព្រះអរិយមេត្រីក៏មានស្ដេចចក្រព្រះបាទសង្ឃៈហ្នឹងក៏លះបង់ទ្រព្យសម្បត្តិរាជសម្បត្តិស្ដេចចក្រនឹងមកបួសជាភិក្ខុមួយអង្គទាំងហើយមានសេចក្តីសុខណាគេមើលមើលទាំងសេចក្តីសុខតាមផ្លូវចិត្តនឹងមានចាំបាច់អីច្រើនអារម្មណ៍សមថៈអារម្មណ៍វិបស្សនារហូតសម្រេចព្រះរហ័តជាព្រះអរហន្តមួយព្រះអង្គនឹងឃើញស្ដេចចក្រគឺអ្វីៗក៏ត្រូវតែលះបង់ដែរចឹងដើម្បីការដែលរួចផុតពីបញ្ញខណ្ឌយើងដែលត្រូវការប្រាថ្នាហ្នឹងមកអំពីយើងមិនទាន់ដឹងបញ្ញខណ្ឌហ្នឹងនៅចាប់ប្រកាន់ថាជាយើងដល់ចឹងទៅវាត្រូវជាទាស័ករបស់ខណ្ឌហ្នឹងដោយអត់ដឹងខ្លួនខ្វាយខ្វល់រវល់ទៅជាមួយបញ្ញខណ្ឌហ្នឹងត្រេកអរនឹងមានអីនឹងបានអីហ្នឹងក៏មកអំពីរឿងយើងត្រូវការដែរដល់តែបានទៅបានវាអបើអត់ត្រូវការវាមានអនឹងអីហើយត្រូវការហ្នឹងមកពីអីថាមកពីខ្វះខាតខ្វះខាតហ្នឹងមកពីអីមកអំពីវាមានបញ្ញខណ្ឌហ្នឹងជារោគ បញ្ញខណ្ឌនឹងវាត្រូវការជាបច្ច័យ4អីយ៉ាងណាយ៉ាងណាក៏ត្រូវការតាមនឹងទាំងដែលត្រូវការតាមផ្លូវចិត្តទៀតបានជាត្រូវដឹងបញ្ញខណ្ឌនឹងដោយមិនប្រកាន់ថាជាខ្លួនយើងទៀតមានតែផ្លូវមួយនឹងគត់បើមិនកំណត់ដឹងបញ្ញខណ្ឌនឹងតាមសេចក្តីពិតទេគឺមិនរួចរវល់ទេនៅក្នុងភាពជាទាសៈបំរើបញ្ញខណ្ឌនឹងបំរើតណ្ហានឹងឯងទៀតដោយសកម្មភាពគឺអភិសង្ខារនឹងឯងសកម្មភាពគឺអភិសង្ខារនឹងជាកម្មដែលនាំមកនៅឧបបត្តិភពគឺណាកម្មភពជាបច្ច័យនៃឧបបត្តិភពនឹងឯងអញ្ចឹងគឺវាត្រូវរវល់តទៅទៀតអញ្ចឹងបានថាបញ្ញានឹងដែលអាចឈ្នះតណ្ហាបានយើងមានសេចក្តីទុកតាមផ្លូវចិត្តនឹងសិតតែមកពីតណ្ហាទាំងអស់មិនបានដូចចិត្តគឺត្រូវកើតទុកដូច្នេះរឿងដែលយើងកើតទុកណាពុទ្ធបរិស័ទគ្រប់ព្រះអង្គគ្រប់គ្នាញាតិញោមបងប្អូនចាំព្រោះការយល់វាតេតួងនឹងរឿងចាំផងណាចឹងបានយើងត្រូវស្ដាប់ហើយស្ដាប់ទៀតព្រោះយើងវាចាំមិនឈ្នះភ្លេចអញ្ចឹងបានយើងត្រូវស្ដាប់ទៅពធជួយរំលឹកយើងអានត្រៃបីដកអញ្ចឹងថាកថាហើយមានការចម្រើនដោយប្រាជ្ញាជាមួយនឹងការដែលយើងថ្វាយបង្គំពពោធិព្រឹកបច្ចេតដីទៅជួយឲ្យមានស្មារតីព្រោះសតិបញ្ញាកើតពីមហាកុសលអប់រំមហាកុសលឲ្យច្រើនទៅបានសម្បូរទៅដោយសតិបញ្ញាអត់មានសតិបញ្ញាធ្វើអីមិនត្រូវទេខុសខុសខុសនឹងឯងធ្វើឲ្យវិន័យកុសលធម៌វិន័យទាំងជីវិតទៅទៀតដោយការខ្វះស្មារតីចឹងបានពុទ្ធបរិស័ទចងចាំទុកថាវាអត់មានអ្វីដែលចេះតែឲ្យយើងកើតទុកទេរឿងកើតទុកមកពីពាក្យពីរម៉ាត់គឺមិនព្រមវាមិនមែនតែពាក្យទេគឺបានដីថាចិត្តដែរប៉ុន្តែចិត្តហ្នឹងវាមានឈ្មោះពីរម៉ាត់ហ្នឹងគឺមិនព្រមអានឹងឯងដែលនាំឲ្យកើតទុកដូច្នេះការអប់រំចម្រើនបញ្ញាហ្នឹងកាត់មិនមួយចេញនៅសល់តែព្រមនឹងឯងហើយមិនបានព្រមថាមកពីបញ្ញាហ្នឹងណាបានដឹងថាអ្វីអ្វីគឺសុទ្ធតែមានហេតុមានបច្ច័យត្រឹមត្រូវ100%អត់មានអ្វីដែលកើតដោយអត់ហេតុទេដល់តែបញ្ញាចូលទៅដល់ការពិតទៅវាកាត់មិនព្រមនឹងមិននឹងចេញទៅនៅសល់តែព្រមព្រមនឹងឯងគឺជាសេចក្តីសុខគ្រប់រឿងទាំងអស់ទាំងបើយើងមិនមានបញ្ញាយល់ព្រមទេកុំនិយាយដល់ទៅរឿងអាក្រក់អាក្រីណានៃគេស្ដីគេថាគេនឹងទេរឿងបានលៀបបានយោហើយនឹងក៏ដោយប៉ុន្តែបានទៅវាតិចជាងគេនៅតែកើតទុកមិនសុខចិត្តដដែលហ្នឹងកុំចាំបាច់និយាយដល់ទៅរឿងអកុសលវិបាកអត់លៀបអត់យោធ្លាក់បុណ្យស័ក្តិអីយ៉ាងណាកុំនិយាយដល់ទៅរឿងដែលមិនល្អសពគ្រប់ប្រការនោះរឿងល្អហើយនឹងណានៅតែរស់សុខអត់បានទៀតដោយសារវាប្រៀបផ្ទឹមនឹងអ្នករតីចឹងចឹងបានថាតលតែមានបញ្ញាយល់ដឹងថាអ្នកដែលមានបាននឹងសុទ្ធតែត្រឹមត្រូវតាមហេតុយើងវាអត់ដឹងយើងអត់ដឹងថាហេតុអីជាហេតុអីទេប៉ុន្តែដល់ទៅមានបញ្ញាវាអាចដឹងតាមរយៈនៃវិបស្សនាថាវាអត់មានអ្វីដែលកើតដោយអត់ហេតុទេហើយហេតុនឹងសិតតែត្រឹមត្រូវជាបរមត្តទៀតយើងគ្រាន់តែកំណត់ថាអង្គនេះអង្គនោះបុគ្គលនេះបុគ្គលនោះប៉ុន្តែចូលឲ្យទៅដល់ចិត្តចេតសិករូបទៅមានរឿងអីដែលយើងត្រូវទៅចំណែនទៅកើតទុកមិនសុខចិត្តទេទៀតបរមត្តធัวទេតើវាមិនមែនអារម្មណ៍ឲ្យយើងចំណែនណាវាជាអារម្មណ៍នៃបញ្ញានឹងឯងហើយវាមានជាមនុស្សសត្វបុគ្គលណាមនុស្សសត្វបុគ្គលគ្រាន់តែបញ្ញត្តិទេតើចូលទៅដល់បរមត្តចិត្តចេតសិករូបត្រឹមត្រូវតាមហេតុ100%ហើយបើយើងនិយាយមកជារឿងរ៉ាវជាបញ្ញត្តិវិញគាត់ធ្លាប់ធ្វើទានថ្វាយព្រះសម្មាសម្ពុទ្ធព្រះបច្ចេកពុទ្ធព្រះអរិយសាវកអរិយសង្ឃដែលជាអគ្គតេកណយបុគ្គលឲ្យផលរាប់អនេកជាតិរាប់សែនកាប់គឺណា ដែលឲ្យផលនឹងចឹងដូច្នេះរឿងក្នុងសង្សារវដ្តមកទៅតែងជួបក្នុងការធ្វើទានការថ្វាយបង្គំអបិច្ចាយណៈអីហ្នឹងមេត្តាបិតាអបិច្ចាយណៈដល់ព្រះពុទ្ធព្រះវិជ័យកពុទ្ធរតនត្រ័យអីហ្នឹងមានពេលវេលាប្រកបផ្សំដល់ព្រមឲ្យផលទៅឋានៈពងពោះជាពរាជាជាដើមចឹងទៅហើយនឹងការដែលមានបានទ្រព្យសម្បត្តិអីទាំងអស់ហ្នឹងយើងក៏មើលតែមកផ្នែករឿងរឿងដូចថាគាត់ធ្វើបាបធ្វើអកុសលដែលនាំឲ្យមានបានទ្រព្យសម្បត្តិអីហ្នឹងយើងមើលតែមកផ្នែកហ្នឹងមិនបានរឿងកុសលវិបាកវាត្រូវមានកុសលកម្មជាបច្ច័យដោយកម្មបច្ចយោប៉ុន្តែវាមានបកតោបនិស្សយបច្ច័យសំបីតែអកុសលរាគៈទោសៈមោហៈជាបកតោបនិស្សយបច្ច័យយើងមើលឃើញតែបាបអកុសលប៉ុន្តែយើងត្រូវយល់ថាកុសលវិបាកត្រូវតែកើតពីកុសលកម្មជាកម្មបច្ច័យដូច្នេះទីបំផុតគឺយើងយល់ថាគ្មានរឿងអ្វីដែលមិនមែនការពិតដល់តែមានបញ្ញាទទួលដឹងការពិតគឺព្រមនឹងឯងចឹងយើងមានបញ្ញាបាននៅការសុខចិត្តដោយសារព្រមទេណានៅសល់ឈ្មោះតែមួយទេគឺព្រមហើយព្រមហ្នឹងមិនមែនព្រមដោយល្ងងព្រមចេះតែជឿព្រមដោយមិនដឹងអីទេណាព្រមដោយបញ្ញាទេបញ្ញានេះចូលទៅដល់បរមត្តធម៌គឺត្រូវតែព្រមរហូតដល់បានត្រាស់ជាពុទ្ធដោយសារកំណត់ដឹងទុកមើលមើលទាំងហើយយើងមានបានកំណត់ដឹងទុកនឹងឯណាទៅជាខ្លាចទុកណាខ្លាចដោយល្ងងចង់បានសុខដោយអត់បញ្ញានឹងឯងប្រព្រឹត្តធ្វើនៅបាបកម្មពីវរាផ្សេងផ្សេងដើម្បីបានសេចក្តីសុខអានឹងជាសត្រូវនឹងខ្លួនឯងទៅតើដែលទៅប្រព្រឹត្តបាបកម្មហ្នឹងនឹងឯងយើងស្រឡាញ់ខ្លួនស្រឡាញ់ហើយប៉ុន្តែត្រូវរក្សាខ្លួននឹងឲ្យល្អបានឈ្មោះថាពូកែក្នុងការស្រឡាញ់ខ្លួនកុំឲ្យប្រព្រឹត្តទៅក្នុងបាបកម្មពីវរាត្រូវតម្កល់ខ្លួនដោយសទ្ធាសិលសតៈចាគៈបញ្ញានឹងឯងបានឈ្មោះថាយើងចេះស្រឡាញ់ខ្លួនកុំឲ្យស្រឡាញ់ខ្លួនទៅស្រឡាញ់ទាំងអវិជ្ជាស្រឡាញ់ទាំងក្តីល្ងងខ្ជិលស្ដាប់ធម៌ខ្ជិលរៀនធម៌អីអញ្ចឹងអានឹងជាកំពូលសត្រូវជាមួយនឹងខ្លួនឯងទេមិនស្រឡាញ់ទេអាហ្នឹងស្រឡាញ់ខ្លួនតលតែអប់រំចម្រើនបញ្ញាចាត់បងសេចក្តីល្ងងឲ្យអស់ហើយបានឃើញសច្ចធម៌តាមសេចក្តីពិតចឹងគឺពុទ្ធបរិស័ទយើងបាននៅបញ្ញាព្រមជាមួយនឹងការពិតហើយយើងឃើញធម៌មួយទៀតគឺព្រមលះព្រមចោលអាហ្នឹងគឺជាមួយគ្នាទេឲ្យតែមានបញ្ញាតែអត់បញ្ញាហើយវាអត់មានអីទទួលការពិតវាអត់ព្រមទេហើយតែអត់ព្រមហើយការលះបង់ក៏អត់មាននឹងឯងចឹងដូចជារឿងដែលគេនិន្ទាអីចឹងរំលឹកហ្នឹងហើយមួយឆ្នាំហើយហ្នឹងនៅនឹកឃើញខឹងណានឹកនឹកឃើញស្អប់អ្នកដទៃហ្នឹងឯងមិនមួយឆ្នាំទេវាតាំងចិត្តរហូតហើយនោះអាហ្នឹងគឺត្រូវយល់ណាយើងយើងយើងកុំសម្គាល់ថានឹងយើងយើងពូកែអត់ទេចឹងបៀតបៀនខ្លួនឯងទេត្រូវតែលះបង់ដើម្បីសេចក្តីស្ងប់ស្ងាត់ហើយចម្រើនមេត្តាចិត្តជាមួយនឹងគ្រប់មនុស្សទាំងអស់ទៅមេត្តាចិត្តមិនមែនប្រែមកតែយើងជាប់ជំពាក់អីណាមេត្តាចិត្តហ្នឹងគឺរឿងមិនជាប់ជំពាក់ហ្នឹងតែហ្មងទៀតបកគលអីអីក្នុងលោកហ្នឹងឲ្យអ្នកដទៃមេត្តាណាហើយសភាពនៃចិត្តដង្ហែព្រះអង្គទៅព្រះនិព្វានណោះអត់មានមកដដើមអត់មានមកហួងហែងជាមួយនឹងអ្នកដទៃដោយការប្រជែងដោយការឆ្លោះប្រកែកទេនឹងលក្ខណៈមេត្តាទៀតនរណាបានអីនរណាបានអីបានដែរបានរបស់គាត់ស្រាប់ហើយដោយបញ្ញត្តិណាអានឹងគឺថាត្រេកអរទៅជាមួយថែមទាំងរបស់យើងនឹងត្រូវលះបង់ត្រូវចែកត្រូវរំលែកត្រូវឲ្យអីហ្នឹងជាការលះបង់អាការខឹងកុំឲ្យថាអើយមានបានប៉ុណ្ណឹងហើយ នៅមកចង់បានរបស់យើងតិចបន្តួចទៀតអានឹងវានៅក្នុងរឿងចំណែននៅក្នុងរឿងគំនុំគុំស្អប់អញ្ចឹងទៅទេអារឿងរបស់គាត់ប៉ុណ្ណាប៉ុណ្ណាហើយអានឹងវាជារឿងរបស់គាត់អត់មានទៅទៀមទាចង់បានទេហើយវាត្រូវចែករំលែកឲ្យទៅទៀតក៏ឲ្យបាននឹងឯងព្រោះនេះវាជាការលះបង់នៅក្នុងចិត្តសន្តានរបស់យើងយើងដឹងថារឿងលោភៈរបស់មនុស្សនឹងវាស្វិតស្វាញណាស់នឹងឯងមិនចាំបាច់យើងទៅកើតទុកសក់ចិត្តទេបើយើងអាចជួយឲ្យអ្នកអតីលះលោភៈបានក៏យើងជួយទៅបើជួយមិនបានទេប្រឹងប្រែងលះតែលោភៈក្នុងចិត្តសន្តានខ្លួនឯងទៅនឹងឯងកុំយកលោភៈរបស់អ្នកអតីមកជាអារម្មណ៍នៃការប្រកែប្រកាន់ខឹងក្រោតមើលងាយមើលថោកគេនោះទៅឲ្យដឹងថាលោភៈវាជាកិលេសក្នុងវដ្តសង្សារពុទ្ធបានត្រាស់ដើម្បីមកដោះស្រាយបញ្ហាហ្នឹងណាមិនមែនរឿងងាយងាយអីក៏លោភម្លេះអីអីចឹងទៅស្មានតែយើងនឹងមិនលោភហើយស្មានតែយើងនឹងងាយលះហើយលោភៈហ្នឹងនឹងឯងដូច្នេះកុំនៅអាក្នុងគំនិតថាលោភអីក៏លោភម្លេះអានឹងវាចង់ដូចថាឲ្យគេដើម្បីលើកខ្លួនឯងទេប៉ុន្តែត្រូវដឹងរឿងលោភៈសត្វលោកហ្នឹងណាព្រះអង្គត្រូវបំពេញបារមីសម្បើមណាស់ដើម្បីឲ្យបានត្រាស់ជាពុទ្ធមកជួយដើម្បីអ្នកដែលបានបំពេញបុណ្យបារមីមគ្គលមួមកស្ដាប់ពធព្រះអង្គទៅបានបើខ្វះបុណ្យបារមីខ្វះឧបនិស្ស័យមកគឺព្រះអង្គជាពុទ្ធហើយនឹងជួយដោះស្រាយឲ្យបានទៀតលោភៈខ្លាំងមិនព្រមស្ដាប់ពធទេមិច្ឆាទិដ្ឋិមាននេះអីអីចឹងទៅអានឹងយើងត្រូវឃើញរឿងធំដុំរឿងស្វិតស្វាញណាស់មិនមែនយើងមកចេះតែថាលះអីបានងាយងាយទេរឿងលោភៈហ្នឹងចឹងយើងខំប្រឹងប្រែងដោយសេចក្តីមិនប្រមាទជាមួយគ្នានឹងលោភៈខ្លួនឯងហ្នឹងត្រូវកំណត់ដឹងឲ្យឃើញថាវាជាទោសរឿយរឿយចឹងទៅដើម្បីជាប្រយោជន៍ដល់ការមិនប្រកាន់ដល់ការមិនកំត្រួនៅលោភៈនឹងហើយឃើញកុសលធម៌សំបីតែតិចតួចក៏ដោយកុំមើលងាយថាងបំតិចតួចមិនបាច់ធ្វើមិនងាយទេណាក្នុងវដ្តសង្សារណាងាយកើតមកជាមនុស្សងាយមានសទ្ធាងាយមានទ្រព្យគ្រាន់តែយើងដក500រៀលឲ្យទៀតហ្នឹងយើងត្រូវនឹកឃើញថាវដ្តសង្សារមិនងាយបានឲ្យប៉ុណ្ណឹងទេណាងាយបានធ្វើអញ្ចឹងទេណាឥឡូវមានពេលធ្វើឲ្យធ្វើឲ្យហើយទៅយើងងាយមានដៃបានថ្វាយបង្គំពុទ្ធពធព្រះសង្ឃទេណាឥឡូវមានពេលធ្វើឲ្យធ្វើឲ្យណាណីទៅនឹងឯងចឹងអានឹងជាស្មារតីដែលញាតិញោមយល់ដឹងកុំមើលងាយថាបុណ្យតិចមិនបាច់ធ្វើហើយក៏កុំមើលងាយថាបាបតូចធ្វើទៅអត់អីទេអានឹងគឺស្មារតីទាំងដែលព្រះពុទ្ធអង្គក៏រំលឹកដាស់តឿនពុទ្ធបរិស័ទយើងនឹងមកយកកុសលធម៌ជាទីពឹងនឹងមកពេញចិត្តនឹងការសន្សំបុណ្យសម្បត្តិរើសសម្រាមមួយវិវត្តក៏នឹកឃើញថាត្រូវតែធ្វើត្រូវតែបំពេញទីព្រោះយើងមិនដឹងទៅកើតបុណ្យនេះណាទេបើមិនសំតិចតិចហ្នឹងហើយអ្វីដែលជាទីពឹងមានតែលោកយៈកុសលដែលសន្សំនេះឯងដោយខ្លួនឯងចឹងភ្នំមាសភ្នំប្រាក់ផុសឡើងនៅក្រោយផ្ទះយើងក៏មិនអាចមកលះបាបឲ្យយើងបានដែរវាមានតែខំសំបុណ្យឲ្យច្រើនឡើងនឹងឯងទៅបុណ្យហ្នឹងធ្វើកិច្ចលះបាបបានវាអស់បញ្ហាបើមិនមានអត្តភាពមិនមានបញ្ញខណ្ឌហើយយើងមានចាំបាច់ខ្វល់រੂអីទៀតវាអស់បញ្ហាដែលយើងត្រូវទៅរੂអីហើយដោយសារវាអត់មានជាតិណានឹងគឺជាការចូលកម្មព្រះនិព្វានរៀងរៀងព្រះអង្គរៀងរៀងខ្លួននឹងដោយសារវត្តដូបិឆេតោការកាត់ផ្ដាច់នៅវត្តដាក់នឹងយើងរកការអស់ទុកនឹងឯងចឹងដូច្នេះប្រកាសណាគុណចាស់ញាតិញោមមានបញ្ញាក្នុងចំណុចមួយដែលខ្ញុំកណាសង្កត់សេចក្តីបន្ថែមគឺថាគឺបញ្ញាដែល ធ្វើឲ្យយើងព្រមទាំងទទួលនៅការពិតនឹងឯងកុំចាំបាច់និយាយដល់ទៅរឿងល្អប្រប៉ុណ្ណាប្រប៉ុណ្ណីសូម្បីតែក្នុងលោកហ្នឹងដែលគេគិតថាវាមិនល្អហ្នឹងណាក៏អ្នកដែលមានបញ្ញាហ្នឹងទទួលបានជារឿងល្អដែរឧទាហរណ៍ដូចថាអត់លៀបអត់យកគេនិន្ទាអីចឹងទៅឬក៏សេចក្តីស្លាប់ដែលគេភ័យខ្លាចក្នុងពិភពលោកប៉ុន្តែសេចក្តីស្លាប់មកជាអារម្មណ៍នៃមរណសតិរួចទៅឧបចារសមាធិជាបាតនៃវិបស្សនាមានប្រកម្មថាយើងស្លាប់ឯណាស្លាប់នឹងជាការរលត់វិញ្ញាណនឹងអាពេលទៅវិញ្ញាណណោហើយតែអស់វិញ្ញាណទៅអស់ខ្យល់ចេញចូលហើយស្លាប់នឹងបាត់ខ្យល់ចេញបាត់ខ្យល់ចូលតែមានបាត់យើងឯណាដោយសារវាមិនមានវិញ្ញាណព្រោះវិញ្ញាណនឹងវាជាសមុទ្ឋាននៃខ្យល់ដង្ហើមចេញចូលនឹងឯងតែកាលណាអស់វិញ្ញាណវាអស់ខ្យល់ហើយសំបីតែចម្រើនទៅដល់ចតតិឈានណាវិញ្ញាណនឹងវាល្អិតទៅដល់ប៉ុណ្ណឹងក៏អស់ខ្យល់ចេញចូលដែរចតតិឈានអត់មានខ្យល់ដង្ហើមទេទាំងនឹងឯងដោយសារចិត្តនឹងវាស្ងប់ពីព្រោះខ្យល់ដង្ហើមនឹងវាអាស្រ័យនឹងវិញ្ញាណវិញ្ញាណក្រោតក្រៀតដង្ហើមក៏ក្រោតក្រៀតតាមនឹងនឹងឯងខ្យល់បក់សពសារពាង្គកាយទៅនឹងឯងញួរដៃញួរជើងអីចឹងទៅដោយអំណាចនៃចិត្តដែលក្រោតក្រៀតនឹងនាំឲ្យកម្រើកកាយប្រព្រឹត្តធ្វើនៅអំពើបាបកម្មអីចឹងទៅទៀតទៅចឹងគឺពុទ្ធបរិស័ទយើងក្របីបានជ្រាបថាអត់បញ្ញាកុំចាំបាច់ដល់រឿងអាក្រក់សំបីតែរឿងល្អហើយហ្នឹងក៏រស់សុខឲ្យខ្លួនឯងអត់ឃើញដែរនៅតែខ្វះចេះនៅតែខ្វះអញ្ចោះហើយអារម្មណ៍ដែលនាំឲ្យមានសេចក្តីសុខហ្នឹងមានប៉ុន្តែខ្លួនឯងអត់ជ្រោកកិលេសហ្នឹងវាចាប់ទាញទៅនៅកណ្ដាលថ្ងៃបាត់ទៅហើយហ្នឹងណាប្រកាសណាគុណចាស់ញាតិញោមបានអប់រំបញ្ញាទៅចែករូបដោយឡែករូបអត់មានអារម្មណ៍ទេអនារមណាធម្មាអត់មានអារម្មណ៍ទេណែចិត្តចេតសិកដែលមានអារម្មណ៍ហើយអារម្មណ៍នឹងឯងជាលោកនៃការរស់នៅរបស់ចិត្តនឹងកាលណាបើចិត្តនឹងឯងបាននៅចំណេះដឹងមានសតិសម្បជញ្ញៈប្រកបទៅដោយយោនិសោមនសិកាគឺអារម្មណ៍របស់ចិត្តនឹងឯងដែលជាលោកនៃការរស់នៅដូចជាគុណពុទ្ធគុណពធគុណព្រះសង្ឃអីហ្នឹងគឺជាមលុបតតិចរបស់ចិត្តពីព្រោះពុទ្ធទោសង្ឃជាអារម្មណ៍មិនយើងអូសដៃគ្នាមកដល់ពុទ្ធទេមិនចេះតែដឹកគ្នាមកដល់ពធមកដល់ព្រះសង្ឃទេនឹងឯងមកដល់វត្តមែនដោយរូបកាយប៉ុន្តែពុទ្ធពធព្រះសង្ឃជាអារម្មណ៍នៃសទ្ធានិងបញ្ញាដែលបានជ្រះថ្លាហើយជ្រក់នៅក្រោមម្លប់នឹងឯងចឹងហើយពុទ្ធបរិស័ទយើងងាយងាយកម្មយកគុណពុទ្ធពធព្រះសង្ឃនឹងមកជាអារម្មណ៍នឹងឯងវាមានតែបន្ទុះផ្ទាស់អីអីចឹងទៅដោយសារមិនបានជ្រាបគុណរបស់ពុទ្ធតែកាលណាគុណពុទ្ធមកជាអារម្មណ៍គុណពធគុណព្រះសង្ឃមកជាអារម្មណ៍ហើយគឺសេចក្តីជ្រះថ្លាកើតឡើងនេះឯងដែលជ្រក់នៅក្រោមម្លប់នៃពុទ្ធពធព្រះសង្ឃស្អីដែលជ្រក់គឺចិត្តនឹងណាហើយបើបានជ្រក់ឲ្យតិចហើយមានចាំបាច់ទៀមទារស់អីទៀតព្រោះយើងមានក្តៅក្រហាយលហេមលហាមនៅឯណាទៀតជីវិតយើងរស់នៅគឺចិត្តនឹងតែប៉ុណ្្នឹងទេតែកាលណាចិត្តបានសុខគឺសុខហើយមានយើងអ្នកកើតទុកអីទៀតហើយយើងត្រូវយល់ថាចិត្តដែលបានសុខនឹងគឺសុខក្នុងអារម្មណ៍អារម្មណ៍នឹងជាមលុបដល់តិចរបស់ចិត្តហើយតែកាលណាយើងអត់ប្រយ័ត្នទេកិលេសនឹងវាអូបទាញចិត្តនឹងទៅទៀមទារបស់ដែលអត់ព្រោះតែចង់បានរបស់ដែលអត់នាំឲ្យផ្្លាត់ខ្លាតខានបាននៅសេចក្តីសុខសូម្បីតែអារម្មណ៍ដែលនាំឲ្យសុខនឹងមានហើយក៏ដោយបានអីសុខបើទៅឈួរកដាលថ្ងៃហើយហ្នឹងហើយចេះតែមិនក៏ក្តៅម្លែមិនក៏មិនតិច ចានៅក្រោមដើមឈើនៅក្នុងផ្ទះវិមានប្រាសាទមិនក៏មិនជ្រក់ហើយទៅទេទៅទេរត់ទៅជាអីកដាលវាលហ្នឹងមកពីកិលេសវាទាញទៅទៀតវាទាញទៅរੂអារបស់ដែលបាត់បង់ប៉ុណ្ណេះប៉ុណ្ណោះអីបន្តិចបន្តួចទាំងដែលនៅរស់ហ្នឹងអារបស់ដែលមានសម្បើមទៀតដែលសម្រាប់ឲ្យសុខអត់ព្រមជ្រក់នៅឲ្យសុខទេគឺខ្វះការគ្រប់គ្រងចិត្តក្នុងអារម្មណ៍ដែលនាំឲ្យមានសេចក្តីសុខស្ងប់ហ្នឹងវាចិត្តតែបដោយទៅបដោយទៅរੂអារបស់ដែលអត់បដោយទៅរੂអារបស់ដែលបាត់នឹងទៅក៏កើតទុកទៅនឹងឲ្យយើងយល់ពីសភាពនៃសុខទុក្ខក្នុងជីវិតរបស់យើងហ្នឹងវាអញ្ចឹងដូច្នេះអារម្មណ៍ដែលនាំឲ្យយើងសុខហ្នឹងក្រៃលែងហើយគឺពុទ្ធពធប្រសង្ឃដែលប្រកាសឡើងជាគុណប៉ុណ្ណាប៉ុណ្ណាយើងត្រូវស្ដាប់យើងត្រូវសិក្សាប្រតិបត្តិកាន់តែជ្រាបឡើងពីគុណចិត្តហ្នឹងកាន់តែស្ងប់កាន់តែត្រជាក់ហើយមានតេតួងនឹងទ្រព្យសម្បត្តិអីខាងក្រៅនឹងច្រើនពីព្រោះគុណពុទ្ធគុណពធគុណប្រសង្ឃសូម្បីតែសពពុទ្ធកតថៈកើតឃ្លួងដើរសូមទានគេក៏ដោយក៏មិនមែនដូរជាមួយសម្បត្តិប្រអិនទេប្រអិនឲ្យមកពោលថាពុទ្ធមិនពុទ្ធធម៌មិនពធប្រសង្ឃមិនប្រសង្ឃនឹងចង្អុលមុខប្រអិនហៅជាបុគ្គលពេលទៀតផងចឹងកុំមកថាយើងអ្នកកំសត់អ្នកក្រអីនោះហើយមកឲ្យយើងថាពុទ្ធមិនមែនពុទ្ធអីនឹងឯងនេះគឺជាសម្បត្តិរបស់យើងដែលយើងមានពុទ្ធទូសង្ឃនឹងជាសម្បត្តិដែលឲ្យបាននៅសេចក្តីសុខរួចពីវដ្តសង្សារទៀតផងកណាអញ្ចឹងញាតិញោមស្ដាប់យល់ណាពុទ្ធពធប្រសង្ឃជាអារម្មណ៍ណាស្ដាប់ពីអារម្មណ៍បានទេពាក្យថាអារម្មណ៍ឲ្យតែយើងនិយាយពីអារម្មណ៍គឺនិយាយពីចិត្តហើយនឹងឯងពីព្រោះអារម្មណ៍ហ្នឹងគឺអារម្មណ៍របស់ចិត្តជាគ្រឿងតោងរបស់ចិត្តបើយើងនិយាយពីចិត្តក៏ត្រូវតែនិយាយពីអារម្មណ៍ដែរវាទាក់ទងគ្នាមិនដែលមានចិត្តហើយអត់អារម្មណ៍ទេដូច្នេះពុទ្ធទូប្រសង្ឃជាអារម្មណ៍ណាជាអារម្មណ៍ហ្នឹងឯងជាមលុបជាជំរកដ៏ប្រសើររបស់ចិត្តដោយសារគុណប្រកបឡើងដល់បញ្ញានឹងឯងអញ្ចឹងគឺយើងត្រូវយល់ថាសេចក្តីសុខចិត្តហ្នឹងសុខក្នុងអារម្មណ៍អញ្ចឹងប្រយ័ត្នកុំឲ្យកិលេសវាអូសទាញចិត្តរបស់យើងនឹងឯងឲ្យទៅឈួរកដាលថ្ងៃដោយរាគៈគិទោសៈគិមោហៈគិនោះត្រូវតែវឹកហាត់អប់រំចិត្តឲ្យធ្លាប់ណាឲ្យធ្លាប់ជាឧបនិស្សយបច្ច័យដើម្បីជ្រកនៅក្រោមម្លប់នៃពុទ្ធពធប្រសង្ឃនឹងឯងអានឹងឲ្យធ្លាប់ធ្លាប់ដូចយើងស្រុកខ្មែរយើងយើងធ្លាប់ញាតិញោមនៅស្រុកទឹងត្រង់នឹងធ្លាប់ទទួលទានអីម្ហូបអាហារមិនមែនទៅចូលចិត្តអាស្អីណែ hamburger ស្អីពិសាអីហ្នឹងបានតែមួយម៉ាត់អូយលេមរួចទេតលន់ណាអីចឹងទៅមិនមែនទេគឺណាចូលចិត្តប្រហុកអាំងអីនេះទេហ្នឹងឯងសឡំជូរប្រហើអីសឡក់ផ្ទីអីចឹងទៅវាធ្លាប់តាំងពីក្នុងពោះម៉ែមករសជាតិអាហារហ្នឹងវាមានចឹងទៅវាធ្លាប់អញ្ចឹងនឹងខ្ញុំណាលើកឧទាហរណ៍ថារឿងធ្លាប់វានឹកឃើញថាស្លអីចឹងទៅទូទានបានហ្នឹងអាខាងក្នុងហ្នឹងវានឹកឲ្យឃ្លានអាសឡហ្នឹងមហូបហ្នឹងអីចឹងទៅយ៉ាងណាមិញយើងទម្លាប់ចិត្តហ្នឹងឲ្យនៅជ្រកក្រោមម្លប់ពុទ្ធទូប្រសង្ឃរឿយរឿយទៅណាមានរឿងរ៉ាវអីច្រើនគឺថាមានការលះបង់នៅអារម្មណ៍ទាំងអស់នឹងឯងអត់មានប្រម៉ែប្រមូលកម្មយកចាំទុកទេរនំគុំស្អប់ក៏អត់ការប្រព្រឹត្តទៅដោយការត្រេកត្រអាលរីករាយនឹងកាមគុណក៏អត់ពីព្រោះនៅសុខជាមួយពុទ្ធជាបិតាពធជាពមេដាបង្កើតយើងដោយអរិយជាតិប្រសង្ឃដែលជារៀមច្បងដើររួយើងឃើញប្រសង្ឃបោះខិតបានគឺបត្រៃបីដកនេះដើររួយើងជាប្អូនណានៅណាប្អូនហើយមករកបិតាយើងគឺពុទ្ធណាពមេដាយើងគឺពធណាដល់យើងបានអានខិតបានប្រៀបគឺបត្រៃបីដកហ្នឹងបានដឹងអូយើងមិនមែនជាកូនអាវាស័យអរតអរិយអតតអតាយណាយើងជាវងរបស់ព្រះបាទអោកកាករាជបិតាយើងគឺពុទ្ធណាអញ្ចឹងយើងរត់មករកព្រះអង្គដើម្បីយើងបានទទួលមរតកអំពីបបីយាដាយើងគឺពោធិបតយធัวសតិប្បដ្ឋានសមប្រធានរដល់អរិយមគ្គយើងឈប់ដើរសូមទានគេលហេមលហាមឈប់បំរើ បាបឈប់បំរើមេហើយគឺការអស់ទៅនៃតណ្ហានេះឯងចឹងដែលយើងបានទទួលកំណត់គឺសតិប្បដ្ឋានសតិទេសੰនិវរណੰនឹងឯងដែលប្រៀបថាយើងបានកំណត់ត្រាប់ពីពុទ្ធបិតាមកយើងឈប់ជាអ្នកសូមទានហ្នឹងជាឈ្មោះនៃតណ្ហាលហេមលហាមត្រូវការប្រាថ្នាបំរើមេហ្នឹងចឹងគឺយើងរីករាយជាមួយនឹងពុទ្ធធម៌សង្ឃសពសពកាលទាំងយើងមានប្រគុណកត់ថ្វាយព្រះអង្គក្នុងចិត្តសន្តានរបស់យើងមានបឋមចេតិយត្រៃបីដកសិក្សារៀនសូត្រចេះចាំទុកបឋមចក្រកបវត្តនៈសូត្រថ្ងៃ15កើតមួយថ្ងៃទៀតនោះសូត្រហ្នឹងឯងហើយអនត្តលក្ខណៈសូត្រទៅអនត្តលក្ខណៈសូត្រនឹងក៏ពិរោះណាស់អតិតបរិយាយសូត្រទៀតប្រសូត្រធំធំហ្នឹងហើយណោមង្គលសូត្ររតនៈសូត្រករណីយមេត្តាសូត្រគឺសបាយសបាយឲ្យតែប្រគុណម្ចាស់ប្រកែកចាំញាតិញោមបរាយណវៈក្នុងបេដកលេខ67ណែនាងឧត្តរាវេលកណ្ដកីនន្ទមេតាទៀតសូត្របរាយណវៈប្រមាណជា250ប្រគាថាទាំងសំណួរទាំងចម្លើយដាច់វេសវណ្ណមកស្ដាប់អនុមោទនាទៀតនាងនន្ទមេតាវេលកណ្ដកីនឹងជាព្រះអនាគាមីទាំងយើងគ្រាន់នឹករលឹកឃើញទៅរុងរឿងណាជីវិតហ្នឹងហើយឬក៏ណមេតកៈមេតានៅមេតកៈក្រៀមនឹងក៏ព្រះនាគាមីដឹងចិត្តភិក្ខុសង្ឃហើយទំនុកម្រងភិក្ខុសង្ឃគឺយើងស្ដាប់រឿងទៅនឹករលឹកឃើញដល់ព្រះអរិយសាវកអរិយសាវិកាទាំងអស់ហ្នឹងធ្វើឲ្យយើងមិនត្រេកអរក្នុងបាបទេយើងត្រេកអរក្នុងការសន្សំបុណ្យពេញបុណ្យអប់រំចម្រើនបញ្ញានឹងគឺយើងស្ដាប់ធម៌សិក្សាពធអញ្ចឹងណាធ្វើឲ្យយើងចិត្តតែជ្រក់នៅក្រៅមលុបដល់តិចយើងអត់ប្របែបបួលគ្នាទៅរកកាមគុណហើយចិត្តតែទៀមទាឲ្យគេស្រឡាញ់យើងអីចឹងទៅដោយរាគៈអីអីនឹងអត់ទេស្រឡាញ់ដោយមេត្តាស្រឡាញ់ក្នុងនាមជាសប្បុរសជាបណ្ឌិតដែលគួរដល់ការគោរពបូជាដើម្បីបានកម្លាំងចិត្តប្រព្រឹត្តទៅរកទីពឹងគឺលោកយៈកុសលនិងលោកតរៈកុសលដល់ចិត្តនឹងវាធ្លាប់ចឹងទៅវាអត់មាននឹកទៅរករឿងអីផ្សេងផ្សេងដែលនាំឲ្យកើតទុក្ខទេនៅពេលដែលមានការដូចថាខ្វាយខ្វល់អីចឹងមានសតិរំលឹកដាស់តឿនណាមករកគុណពុទ្ធទូប្រសង្ឃហ្នឹងគឺដូរអារម្មណ៍ដូររឿងភ្លាមទៀតនឹងឯងបាននៅសេចក្តីសុខសែនសានបាននៅធัวជាទីពឹងហើយធម្មតាតែកាលណាយើងមានដៃមួយទៀតតោងហើយយើងហ៊ានលេងដៃមួយទៀតហើយនឹងឯងដោយសារតែយើងវាមិនតាន់មានអីតោងយើងមិនហ៊ានលេងយើងមិនហ៊ានលេងដៃមួយទៀតហ្នឹងចឹងប៉ុណ្ណាចឹងបានការដែលពុទ្ធបរិស័ទយើងប្រឹងប្រែងដើម្បីបានជាបណ្ឌិតបានជាសប្បុរសបានជាកល្យាណមិត្តដើម្បីយើងបានឱកាសជួយដល់អ្នកដទៃទាំងរឿង1 2 3 4 10 20រឿងអីក៏ដោយយើងអាចធ្វើជាគំរូឲ្យដល់អ្នកដទៃនឹងគឺក្រៃលែងជាងយើងនិយាយណែនាំទៅទៀតហើយយើងធ្វើឲ្យគេមើលហ្មងយ៉ាងធ្វើសេចក្តីល្អហ្នឹងនឹងគឺជាកល្យាណមិត្តដោយការប្រព្រឹត្តបរិបត្តិខ្លួនឯងពីព្រោះអ្នកដទៃដែលគេស្គាល់សប្បុរសស្គាល់បណ្ឌិតស្គាល់ដោយលក្ខណៈកាយកម្មវិច័យកម្មមโนកម្មនឹងឯងចឹងបានខ្ញុំមិនដារំលឹកម្ដងពីរដងដែរគ្រាន់តែថាដោយភាពស្និទ្ធស្នាលជាមួយគុណចាស់ដូចថាការដែលគុណចាស់ប្រើប្រាស់វិច័យ4អីអីហ្នឹងគឺកំណត់ដើម្បីការប្រព្រឹត្តព្រមចរិយធម៌ប៉ុន្តែអ្វីដែលវាមិនចាំបាច់ហ្នឹងហើយវាគ្រាន់តែដូចថាជាប់ជំពាក់ទៅដូចបារីអីចឹងខ្ញុំណាតែរំលឹកជាមួយគុណចាស់ដែលចិត្តដិតហ្នឹងគឺមិនហ៊ានចេះថាទលំទលេកអីទេព្រោះជារឿងដោយតែបានជម្រាបពីខាងដើមហើយគឺថាអាចតោះសតិតោះអធិស្រ័យអីចឹងប៉ុន្តែគ្រាន់តែលើកឧទាហរណ៍រឿងការឆាន់បរិយអីហ្នឹងអត់មានតោះអីនឹងវិន័យត្រូវអាបត្តិអីទេប៉ុន្តែវាជារឿងជាប់ជំពាក់ហើយរបស់ហ្នឹងអត់បាន ឃើញណាវាសំខាន់ត្រង់ដែលថាអត់បានហើយបើអ្វីដែលអត់បានអានឹងរឿងរឿងរបស់បព្វជិតហ្នឹងត្រូវតែធ្វើឲ្យញាតិញោមមើលនឹងឯងចឹងគឺថារបស់ហ្នឹងវាអត់បានហើយវាមិនចាំបាច់ទេគឺថាមានការលះបង់ជាបឋមប្រធានទៅតែម្ដងហ្នឹងដូចចង្ហាន់បិណ្ឌបាតអត់វាមិនបានព្រះអង្គក៏អនុញ្ញាតដើម្បីជីវិតិន្ទ្រីប្រព្រឹត្តព្រមចរិយធម៌ហ្នឹងក៏លើកឧទាហរណ៍ពីបរិយមួយហ្នឹងថាគឺអ្នកណាអ្នកណាទៀតអានឹងវាអ្នកណាប៉ុន្តែដូចថាគុណម្ចាស់ជាព្រះសង្ឃអ្នកបួសនឹងឯងចឹងសំខាន់គឺថាអ្វីដែលវាជាគ្រឿងចាប់ជំពាក់ជាគ្រឿងដែលញៀនអីអីអញ្ចឹងទោះជាថាញាតិញោមចេះតែប្រគេនមកនឹងឯងញាតិញោមចេះដាក់សួងហៅសួងដាក់អីចឹងមកទៅក៏ចេះឆាន់ទៅតើញៀនទៅប៉ុន្តែមានយើងអាងថាញាតិញោមប្រគេនអីរឿងញាតិញោមចេះតែប្រគេនទៅហើយរឿងរបស់គួរមិនគួរអីវាចិត្តតែមានសពគ្រប់ចឹងណាដូច្នេះគឺមិនមានតោះក្នុងវិន័យមែនប៉ុន្តែការដែលត្រូវសង្រួមការដែលត្រូវប្រព្រឹត្តធម៌នោះគុណចាស់ពិនិត្យមើលវាមិនមែនប្រព្រឹត្តទៅដើម្បីជាការជាប់ជំពាក់ទេហើយអារឿងដែលជាប់ជំពាក់នោះមិនមែនតែបរិយនឹងឯណាទេវាមានច្រើនណាស់សំបីតែចង្ហាន់បិណ្ឌបាតហ្នឹងបើមិនពិចារណាវាជាប់ជំពាក់នឹងឆ្ងាញ់យ៉ាងទៅអញ្ចឹងបានប្រសងលោកមានបច្ចយៈសន្និសិទ្ធសិលហ្នឹងឆាំចង្ហាន់បិណ្ឌបាតប្រើបច្ច័យ4លោកប្រើលោកឆាំដោយសិលទៀតបច្ចយៈសន្និសិទ្ធសិលគឺណាលោកឆាំមែនប៉ុន្តែលោកឆាំដោយសិលនៅពេលហ្នឹងគឺមហាកុសលកើតឡើងចឹងមិនឆាំដោយលោភៈឯណាមិនដោយទោសៈមិនពេញចិត្តតោះរស់នេះរស់នោះមិនបានអីចឹងទៅមិនទេគឺលោកគ្រាន់តែកំណត់ថាជាអាហារបច្ច័យតែប៉ុណ្ណឹងទេឯទិសដៅគឺបានរស់នៅរក្សាសិលណាហើយតតែមានសិលជាគ្រឿងត្រេកអរទៅបានមិនយកការប្រើប្រាស់បច្ច័យ4នឹងជាប្រមាណទេគឺអត់សំខាន់ទេគ្រាន់តែថាញ៉ាំងជីវិតិន្ទ្រីឲ្យទៅប្រព្រឹត្តទៅតែប៉ុណ្ណោះណែគុណធម៌គឺសិលនឹងនាំឲ្យសុខនាំឲ្យត្រេកអរមានសីលានុសតិជាសមថៈនឹងក្រៃលែងជាងបច្ច័យ4មាសប្រាក់លុយកាក់បណ្ណាវាមិនរួចផុតពីសេចក្តីមួម៉ៅក្តៅក្រហាយទេបើមិនមានធម៌ក្នុងចិត្តទេនោះដល់ទៅការប្រើប្រាស់បច្ច័យ4នឹងដើម្បីសិលសមាធិបញ្ញានេះគឺប្រកបជាប្រព្រឹត្តទៅជាធម៌ជាវិន័យជាសទ្ធិសាសនាប្រព្រឹត្តទៅដោយសេចក្តីប្រាថ្នាតិចប្រព្រឹត្តទៅដោយសេចក្តីសន្តោសប្រព្រឹត្តទៅដោយអំណាចនៃការមិនច្បោកច្បល់ដោយពួកគណៈមិនប្រព្រឹត្តទៅដើម្បីការដែលខ្ជិលអីទេគឺប្រពសេចក្តីជាយាមទៅតែម្ដងអាហ្នឹងគឺជាលក្ខណៈវិនិច្ឆ័យធម៌វិន័យហ្នឹងគឺប្រព្រឹត្តទៅដោយសារថាប្រកាសណាគុណម្ចាស់ព្រះសង្ឃហ្នឹងលោកមានទិសដៅរបស់លោកក្នុងការប្រើប្រាស់បច្ច័យ4ហ្នឹងមិនមែនដើម្បីបច្ច័យ4ទេមិនមែនដើម្បីលាភសក្ការៈទេគឺសិលសមាធិបញ្ញាប្រព្រឹត្តទៅដើម្បីត្រើយនាយគឺព្រះនិព្វានរួចពីបញ្ញខណ្ឌនឹងឯងអញ្ចឹងបានឧទាហរណ៍នៅក្នុងរឿងលះបង់ហ្នឹងវាទាក់ទងទៅនឹងបញ្ញានឹងឯងចឹងរឿងគេជេរគេស្ដីគេថាអីអីហ្នឹងក៏រមែងប្រព្រឹត្តទៅដើម្បីយើងមិនប្រកាន់នៅរឿងទាំងអស់ហ្នឹងគឺថាយើងចេះដឹងហើយថាអ្វីដែលមានប្រយោជន៍យើងកាន់យកអ្វីដែលឥតប្រយោជន៍យើងចោលទៅគ្រប់រឿងទាំងអស់ចឹងអ្វីដែលឥតប្រយោជន៍យើងមើលទៅវាសបកសបកទេយើងចោលទៅរឿងគេស្ដីគេថាអីទាំងអស់ហ្នឹងវាឥតប្រយោជន៍ចោលទៅហ្នឹងឯងរឿងមួម៉ៅក្តៅក្រហាយដោយប្រការផ្សេងផ្សេងរឿងខឹងស្អប់អីហ្នឹងឥតប្រយោជន៍ចោលទៅកុំធ្វើខ្លួនយើងដូចជាធុងសម្រាមនោះកុំចិត្តតែរើសយកមកដាក់អ្វីអ្វីដែលជាមាសប្រាក់រតនៈហ្នឹងឯងអាហ្នឹងយើងទុកទៅយ៉ាងណាព្រះធម៌យ៉ាងណាសេចក្តីល្អទានសិលភាវនាយើងសំទុកដាក់ក្នុងចិត្តសន្តានទៅអ្វីដែលឥតប្រយោជន៍លោភៈទុសៈមោហៈដូចសម្រាមយើងចោលទៅយើងកុំធ្វើជីវិតរបស់យើងដូចជាធុងសម្រាមដែលស្មោកគ្រោកតែយើងត្រូវធ្វើជាទីកន្លែងដែលមានពុទ្ធមានពធមានព្រះសង្ឃទេវតាយាងចុះមក ដោយសទ្ធាសិលសតចាគៈបញ្ញាពព្រំមេត្តាករុណាយាងមកទៀតខ្មោចព្រាយវិសាកិលេសរត់បាត់អស់អំពីចិត្តសន្តានយើងមានទីកន្លែងស្រះបោកករណីការឈូកគឺមេត្តាករុណាមានរបងគាត់ជុំវិញកំពែងនឹងឯងគឺសេចក្តីអត់ធន់ខន្តីនឹងមានសិលល្អជាផែនដីដែលមានជីជាតិល្អមមតំសពគ្រប់ទាំងអស់មានសេចក្តីល្អផ្សេងផ្សេងទៀតដូចកតញ្ញូតាធัวបង្ហូតទងរុងរឿងណាស់នៅក្នុងព្រះសាសនានេះដូច្នេះខ្ញុំបកណាចូលរួមសេចក្តីនៃពធក្នុងពេលវេលា1ម៉ោងកន្លះទៅណាហើយញាតិញោមអឺទៅតែអញ្ជើញមកដល់មុំផងដែរឡានណារថយន្តទៅណាខាងពោធិ៍ចិនតុងទៅណាហើយទៅអញ្ជើញមកដល់ តាំងពីម៉ោង4កន្លះដែរ តាំងពីម៉ោង4កន្លះ ណាប៉ុន្តែចាំឲ្យទៅជុំជុំដើរចូល អឺហ្នឹងហើយប៉ុន្តែអត់អីទេតន់មុំបដិស្ថានពពោធិព្រឹកអីចឹងទៅចឹងមានកន្លែងណាហ្នឹងហើយអញ្ចឹងជើញមកចូលរួមបដិស្ថានពោធិព្រឹកនិមន្តកណាគុណចាស់ព្រះអង្គប្រសង់គ្រប់ព្រះអង្គចឹងដើម្បីយំតោហ្នឹងហើយប្រែផងទៅដើម្បីបដិស្ថានពោធិព្រឹកនឹងឯងជាមង្គលហើយនឹងបានវេត្រៃបិដកថាថាអីនឹងបានថ្វាយព្រះសង្ឃទាំងសូមអនុមោទនីហើយបត្រៃបិដកពីណាមកចឹង ខាងគល់ខាងគល់តឹងមីក្រូទវ័នគុណចាស់និមន្តមកដែរអត់ទេណាហ្នឹងឯងបពិតប្រសងដល់ចម្រើនហើយខ្ញុំបកករណាគ្រប់ព្រះអង្គគ្រប់គ្នាមានសេចក្តីជ្រះថ្លាបានស្ដាប់ពធទេសនារួចហើយក្នុងវេលាគ្រានេះសូមវេថ្វាយនៅបឋមចេតិយបត្រៃបីដកព្រះអត្តកថាមួយអន្លើដោយពពោធិព្រឹកបូជាបរតនត្រ័យតម្កល់ទុកនិងបដិស្ថាននៅនាវត្តអូ5នេះដោយសេចក្តីជ្រះថ្លាសូមប្រសង់និមន្តជ្រាបនិងទទួលយកសិក្សាហើយនឹងគោរពបូជាចំពោះបរិភោគចេតិយព្រះពោធិព្រឹក